mana yang sengat, yang sengat lah sini. Yang sengat. Tampaknya bayi dah Ah, ah, ah.
Thank you.
Càng nghe theo đăng clip đăng ký.
ี่บิจอมาได้เลยเอาไปเอาไปแน่ๆ งานคงมืออ่ะ
ตัดไปพอดีจอมแล้วจะลองดูเลย
có miền bị tự
ឬក៏ថ្ងៃយោអានេះយោអានេះទៅវិញឬក៏ទុកអានេះប្រើហើយយោអានេះទុកទីណាបីប្រើនេះក៏ប្រើទៅដូចតែគ្នាអានេះមិនទិញមកបាន3ថ្ងៃហ្នឹងហ្នឹងហើយពេលចង់ក្រែងពីនេះថាមិនបើអានេះអានេះហូបអានោះយើងទិញមកយើងទិញតែ2នេះទេអូចាបើចាប់ចាប់អត់ទៅហើយខ្ញុំខ្ញុំចាំប្រាប់អានខ្ញុំមកអានេះនេះខោទៅថ្លៃថ្លៃណាស់នេះអានេះ15000ពេញមានម៉ាស៊ីន Samsung មួយអង្គប្រើប្រតើក៏ដល់ Samsung ឡត9បច្ចុប្បន្នគាត់ដោតដោតជាមួយក្រាំគាត់ខំគាត់ដាក់ក្រាំនឹងស៊ីនោះល្អចេះដោតជាមួយមួយទៅប្រើដាក់មើលដាក់ keyboard ចុចកុំទៅមានពេញមានទេណាមិនសំសល់ទៅគឺមានសុខពេញពេញ11 11បើអត់ដឹងដល់ហ្នឹងដល់ក្រោយវិញទៅចុចមកចុចពេញហូបទៀតយកទុកចោលហើយចាំអូមកមកអបយោអត់ប្រាំរៀលនេះមកតាមគេរៀងភ័យខ្លួនដែរអរហើយហើយអានេះខ្សែនេះទៀតប្រាំគូខកនោះទៅជាងណាខាងណាមិនខាងណាវាសាប់ខាងទៅហើយមិនការរត់ទៀតអានោះគេទិញទិញអានោះគេទិញ8កន្លះទេរីកន្លះទេទិញហើយទៅនេះចេះពីទៅដល់ពេញទៅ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 អ ូ